រុណាសីតលៈហតយំបញ្ញាបយោតវិហតមោហតមំសនរាមរលោកករុងវណ្ឌេសុគតង្គតិវិមុតង ខ្ញុំព្រះអង្គសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទ្រង់មានព្រះហឫទ័យដ៏ត្រជាក់ដោយមហាករុណាទ្រង់មានងងឹតគឺមោហៈត្រូវកំចាត់បង្ហើយដោយពន្លឺគឺមគ្គបញ្ញាទ្រង់ជាគ្រូនៃសត្វលោកព្រមទាំងមនុស្សនិងទេវតាទ្រង់មានព្រះដំណើរល្អគឺរិយមគ្គយាងទៅកាន់ព្រះនិព្វានទ្រង់រួចផុតហើយចាកគតិទាំង5មាននិរិយគតិជាដើមសីលាឌីគុណសម្បណ្ណតិតោមគ្គសន្តវិជ្ជាចរណសម្បណ្ណាយេណានិយន្តិលោកតោវណ្ឌេតមុតតមំធម្មំសម្មាសម្ពុទ្ធពូជិតំព្រះសម្មាសម្ពុទ្ធនិងព្រះអរហន្តទាំងឡាយបរិបូរដោយវិជ្ជានិងចរណៈតែងចេញចាកលោកដោយព្រះធម៌ណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌នោះជាធម៌គង់គួរបំផុតដែលព្រះសម្ពុទ្ធគ្រប់ព្រះអង្គបូជាសីលាឌីគុណសម្បណ្ណោតិតោមគ្គផលេសុយោវណ្ឌេរិយសង្ឃំតំពុញ្ញៈខេតំអនុត្តរំព្រះរិយសង្ឃអង្គណាបរិបូរដោយគុណមានសីលគុណជាដើមតាំងនៅក្នុងមគ្គនឹងផលខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះរិយសង្ឃអង្គនោះជាស្រ័យបុណ្យរងស្រ័យបុណ្យនៃទៀតឲ្យក្រៃលែងជាងគ្មាននៃព្រះធម៌នោះគឺដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាណកាមធម្មោនិកមសធម្មោណចាពិយ៉ាងឯកកុលសធម្មោសបាសៈលោកាសៈសដេវកាសៈយតិដង្ងអនិច្ចតាដែលប្រែមកជាភាសាខ្មែរយើងថាធម៌ណាដែលមានឈ្មោះថាអនិច្ចតាធម៌គឺសភាពប្រែប្រួលមិនទៀងទាត់ធម៌នោះមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកនិគមតែមួយមួយទេឬថានឹងជាធម៌សម្រាប់ត្រកូលតែមួយមួយក៏មិនមែនទេអនិច្ចតាធម៌នេះជាធម៌សម្រាប់មនុស្សសត្វព្រមទាំងទេវតាមេព្រំទាំងអស់គ្រប់រូប